ីនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូកាហ្វេមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានប៉លីណែប៉លីណែនេះស្ងៀមនេះស្ងៀមលេងខ្ញុំលេងខ្ញុំលោកប៉លីលេងខ្ញុំមិនដឹងអីទេនេះស្ងៀមកុំរើលេងខ្ញុំខ្ញុំមិនដឹងអីទេលោកប៉លីលេងខ្ញុំទៅលេងខ្ញុំលេងខ្ញុំអើចាប់ឲ្យលេងយ៉ាងម៉េចវិញនេះស្ងៀមកុំរើគឺអើកភ្លើងនេះកភ្លើងអ្នកណាគេបានលោកជារបស់ខ្ញុំជាកភ្លើងរបស់ប្អូនអញ្ចឹងប្អូនមានលិខិតបញ្ជាក់បេសកកម្មប្រើប្រាស់អាវុធជាតិផ្ទុះដែរឬក៏អត់បានគឺខ្ញុំមានគ្រប់គ្រាន់ហើយចុះលោកបាញ់ការពារនេះបាញ់ការពារស្អីបាញ់បោះសេរីបែបនេះបាញ់ការពារស្អីហ៎បាទគឺខ្ញុំមិនបានបាញ់ទេគឺគេម្នាក់នេះជាអ្នកបាញ់មែនហើយខ្ញុំគឺជាអ្នកបាញ់ហើយចុះប្អូនបាញ់នេះមានបំណងស្អីបាញ់ការពារខ្លួនឬមួយក៏បាញ់យ៉ាងម៉េចបាទលោកប៉ូលីសខ្ញុំបាញ់ការពារខ្លួនពីព្រោះថាពូស្ទីវមកបាញ់ពូខ្ញុំតើប្អូនមានដឹងថាគេហាមប្រើប្រាស់អាវុធជាតិផ្ទុះខុសច្បាប់ប្អូនមានដឹងទេឬមួយក៏ប្អូនមិនដឹងបានជាបាញ់បោះសេរីបែបហ្នឹងអ្ហាបាទខ្ញុំសុំទោសលោកប៉ូលីសចឹងហើយខ្ញុំនឹងទុកចម្លើយសារភាពនេះជាភស្តុតាងទុកជាឯកសារដើម្បីខ្ញុំបានបញ្ជូនទៅតុលាការណាព្រមទាំងកភ្លើងផងដែរខ្ញុំសូមស្នាមមេដៃរបស់បងប្អូនទាំងពីរនាក់ណាដើម្បីទុកជាភស្តុតាងនៅពេលដែលខ្ញុំផ្ដិតមេដៃហើយខ្ញុំអាចទៅផ្ទះវិញបានទេលោកប៉ូលីសនៅទីខ្ញុំពិចារណាលើសំណើសិនណាមិនអាចអនុវត្តទៅភ្លាមទេណែអាមកប្រដិតមីដៃមកបោះអើមកហុចមីដៃមកប្រដិតមីដៃទៅអលប៉ាហើយជួអាយណែណាមិនក៏ដើរចោលការងារបាត់មកយប់អញ្ចឹងហ៎គឺពេលនេះកូននៅប៉ុស្តិ៍ប៉ូលីសលប៉ាអ្ហ៎ថាម៉េចអាយនៅប៉ុស្តិ៍ប៉ូលីសហ៎ថាម៉េចនេះកូនដល់នៅប៉ុស្តិ៍ប៉ូលីស